លេខ1បាទនៅក្នុងខេត្តកណ្ដាលបងប្អូនជាប្រដ្ឋនៅក្នុងឃុំរកាខ្ពស់ស្រុកស្អាតខេត្តកណ្ដាលបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការបាត់បង់ដីបឹងទឹកជូដីបឹងទឹកជូបាទអតីតលោលេខ1ដែលត្រូវបានអាជ្ញាធរគប់គិតគ្នាលក់ទៅឲ្យឈ្មួញធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនក្រុមបងប្អូនប្រជាពលរដ្ឋដែលរស់នៅទីតាំងក្បែរអតីតដីឡូលេខ1នេះបានឲ្យដឹងថាកន្លងមកដីឡូលេខ1ហ្នឹងត្រូវបានបងប្អូនប្រជាពលរដ្ឋអាស្រ័យផលមានន័យថាយើងទៅនេសាទយើងស្ទូចត្រីដាក់លបដាក់ទ្រូដាក់ព្រួញអីចឹងណាទុកទឹកសម្រាប់ស្រោចស្រពដំណាំនៅរដូវប្រាំងអីជាដើមនិងរកត្រីជាលក្ខណៈគ្រួសារនៅរដូវទឹកដំឡើងក៏ប៉ុន្តែទើបតែរយៈពេលជាង1ខែមកនេះបាទជាង1ខែមកហ្នឹងស្រាប់តែឃើញឈ្មួញមកដាក់ម៉ាស៊ីនបូមទឹកទាំងយប់ទាំងថ្ងៃដើម្បីឲ្យទឹកនោះរីងរងចាំការពាត់ទំនប់ធ្វើជាកម្មសិទ្ធិឯកជននិងត្រៀមជីកអាចដីលក់នៅពេលខាងមុខឆាប់ៗនេះបាទក្រុមបងប្អូនប្រជាពលរដ្ឋដដែលនោះបានបង្ហើបឲ្យដឹងថាការដែលឈ្មួញហ៊ានដាក់ម៉ាស៊ីនបូមទឹកចេញពីអតីតដីឡូលេខ1នៅក្នុងឃុំរកាខ្ពស់ខាងលើនេះគឺដោយសារមានការអនុញ្ញាតពីអាជ្ញាធរពាក់ព័ន្ធដែលតាមការដឹងទទួលបានគេហៅថាលុយកក់លុយកក់បាទលុយកក់ពីឈ្មួញប្រមាណជា2000ដុល្លាររួចមកហើយអូប្រមាណជា2000ដុល្លាររួចមកតិចដែរហ្នឹងលោកផុនផានមន្ត្រីភូមិបាលស្រុកស្អាងបានទទួលស្គាល់ថាពិតជាមានការបូមទឹកនោះមែនក៏ប៉ុន្តែអ្នកដែលបូមនោះគឺជាម្ចាស់កម្មសិទ្ធិដីដែលមានប្លង់កាន់កាប់នៅជាប់ដីឡូលេខ1នោះបាទដោយពួកគេមានបំណងលក់បន្តទៅឲ្យឈ្មួញបន្តតែប្រព័ន្ធនោះទេមិនពាក់ព័ន្ធនឹងដីសាធារណៈរបស់រដ្ឋនោះឡើយហើយមកទល់សពថ្ងៃនេះសកម្មភាពបូមទឹកចេញពីដីឡូលេខ1នោះគឺបានផ្អាករួចហើយដោយសារឈ្មួញផ្អាកការទិញដីកម្មសិទ្ធិឯកជននោះឥឡូវនេះទៅអភិបាលរងស្រុកស្អាងទៅសិនគឺលោកញ៉ែមបន្ថាលោកញ៉ែមបន្ថាដែលជាអភិបាលស្រុកស្អាងបានឆ្លើយស្រដៀងនេះដែរថាក្រោយពីទទួលបានព័ត៌មានការលក់ដីបឹងខាងលើមកលោកបានចាត់ការឲ្យមេភូមិនិងមេឃុំទៅពិនិត្យនិងសួរនាំរួចហើយដែរតែការបូមនោះគឺមិនប៉ះពាល់នឹងដីឡូដោយការចោតប្រកាន់របស់បងប្អូនប្រជាពលរដ្ឋនោះទេគឺគ្រាន់តែមានហើយថាដីមានអ្នកមានដីកម្មសិទ្ធិឯកជននោះគឺថាលក់តែប៉ុណ្ណោះទេបាទមានន័យថាម្ចាស់ដីហ្នឹងគេបូមដើម្បីទុកលក់ឲ្យឈ្មួញដែលបំរុងទៅទិញប៉ុន្តែប្រហែលជាវាគៀកគៀកនៅទំនងបងប្អូនប្រជាពលរដ្ឋខ្លាចឬក៏បារម្ភថាអាចនឹងលក់ដល់ដីបឹងទាំងអស់នោះឬក៏ដីអតីតឡូលេខ1ហ្នឹងដែលធ្វើឲ្យប៉ះពាល់ដល់ការអាស្រ័យផលឬក៏ទឹកដើម្បីស្រោចស្រពស្រែចម្ការរបស់បងប្អូនប្រជាពលរដ្ឋប៉ុន្តែពិតមិនដឹងទេតតែយើងទៅមើលឲ្យឃើញជាក់ស្ដែងថាពិតជាយ៉ាងម៉េចយ៉ាងណាអរគុណដែលសូមបញ្ចប់ឲ្យជូនទៅលោកបត្រាបន្ត